មានដំណាំនៅមុខផ្ទះពេលខ្លះរៀងអែមដែរហ្នឹងណាមិនចាំបាច់ទៅផឹកកាហ្វេនៅណាឆ្ងាយផឹកតែកាហ្វេអង្គុយទៅមុខផ្ទះមើលដំណាំដែលយើងបានដាំមកមានត្រប់មានស្ពៃមានអីអញ្ចឹងទៅអារម្មណ៍ប្លែកម្យ៉ាងដែរតែដំណាំមិនថាយើងដាំនៅមុខផ្ទះក្រោយផ្ទះទេក្រៅពីទទួលបានផលក្នុងការដែលយកទៅញ៉ាំហើយបានលម្អផ្ទះហើយពេលខ្លះវាជួយដល់អារម្មណ៍របស់យើងច្រើនខ្លាំងមែនទែនតែម្ដងធ្លាប់ឃើញវីដេអូជាច្រើនដែលគេនិយាយអំពីបន្លែនិងរុក្ខជាតិពណ៌បៃតងហ្នឹងគឺជួយទៅដល់ភ្នែករបស់យើងជួយទៅដល់អារម្មណ៍របស់យើងច្រើនមែនទែនអញ្ចឹងហើយនៅពេលដែលខ្ញុំអង្គុយមើលរុក្ខជាតិពណ៌បៃតងគឺពិតជាជួយដល់ភ្នែករបស់យើងនិងអារម្មណ៍របស់យើងឲ្យស្រស់ថ្លាមែនតើថ្ងៃនេះមានការងារច្រើនដែលត្រូវធ្វើប៉ុន្តែខ្ញុំចាប់ផ្ដើមជាមួយនឹងការកាត់ក្រូចតែនេះតែម្ដងក្រូចតែនេះតាមពិតទៅគឺវាទុំហើយអញ្ចឹងខ្ញុំអត់ចង់ទុកនៅដើមទេខ្ញុំចង់ឲ្យដើមរបស់វារាងស្រាលអញ្ចឹងទៅដើម្បីឲ្យវាប្រឹងផ្លែបន្តបន្ទាប់ទៀតអញ្ចឹងណាហើយខ្ញុំកាត់នេះរាងច្រើនបន្តិចហើយហើយបើញ៉ាំម្នាក់ឯងគឺមិនងាយអស់ទេតែខ្លះសេទុកសិនទៅហើយបើសិនជាថ្ងៃណាបានទៅចំការចាំយកទៅជូនយាយព្រោះអីយាយបើខ្ញុំគាត់ចូលចិត្តណាក្រូចហ្នឹងគាត់ថាលាយជាមួយនឹងទឹកឃ្មុំហើយនឹងទឹកក្តៅអ៊ុនៗគាត់ថាឆ្ងាញ់ហើយឈ្ងុយគាត់ចូលចិត្តខ្លាំងមែនទែនតែម្ដងនិយាយពីស្មៅខែភ្លៀងចេះដោះលឿនអាយ៉ាងណាបងប្អូនអើយមើលលិចតំណាមលិចអីតែម្ដងអញ្ចឹងហើយថ្ងៃនេះបេសកកម្មធំបំផុតហ្នឹងគឺត្រូវធ្វើស៊ីស្មៅហ្នឹងឲ្យអស់ប៉ុន្តែមើលទៅដូចជាមិនអស់ទេព្រោះអីស្មៅនេះមិនងាយស្រួលដកទេរៀងពិបាកដកគ្រាន់ដោយសារតែដីនៅខាងក្រោមហ្នឹងត្បិតតែភ្លៀងច្រើនក៏ពិតមែនប៉ុន្តែវាមានថ្មមានអីអញ្ចឹងវាពិបាកក្នុងការដែលយើងចាប់វាដកខ្លាំងមែនទែនតែម្ដងក្រោយពីខ្ញុំបានចំណាយពេលវេលាមកព្រឹកធំណាខ្ញុំធ្វើបានតែប៉ុណ្្នឹងទេអត់ទាន់រួច100%ទេប៉ុន្តែឥឡូវដល់ម៉ោងទៅដាំបាយបាត់ហើយហើយនឹកឃើញថាចាំល្ងាចឡើងចាំយើងប្រហើយទៅប៉ុន្តែមិនដឹងទៅហើយអត់ព្រោះនៅច្រើនដែរនៅស្មៅនៅតាមរោងហើយនឹងនៅតាមមុខមុខទៀតអស់និយាយទៅច្រើនខ្លាំងស្មៅខែនេះគិតក្នុងន័យវិជ្ជមានកុំឲ្យឈឺក្បាលស្មៅក៏ល្អបន្លែក៏ល្អដែរអញ្ចឹងយើងស៊ីសងគ្នាបានមិនអីទេហើយបេសកកម្មរបស់ខ្ញុំចាបន្ទាប់ពីបាយហើយដាក់ផែនការខ្លួនឯងថានឹងត្រូវសេរីស្មៅនេះឲ្យចេញពីស្ពៃពីអីផ្សេងផ្សេងអញ្ចឹងទៅប៉ុន្តែឥឡូវនេះចាតរោរៀបចំបាយអីសិនហើយស្ពៃដែលរៀងចៀតចៀតគ្នាហ្នឹងខ្ញុំដកចេញមកខ្លះខ្លះដោយសារវានៅក្រោមគ្នាអញ្ចឹងវារៀងក្រិនណាយកទៅឲ្យមន់ស៊ីតែម្ដងហើយគ្រាន់តែបាយហើយភ្លាមណែចាមានបានត្រូស្មៅដកអីណាកើតភ្លៀងលលឹមមករហូតមិនលលឹមទេនិយាយទៅភ្លៀងខ្លាំងដែរណាបងប្អូនអើយហើយមិនងាយរាំងទៀតភ្លៀងឡើងដល់ល្ងាចតែម្ដងអញ្ចឹងហើយបេសកកម្មថ្ងៃហ្នឹងគឺបរាជ័យហើយអត់បានជោគជ័យទេហើយស្មៅក៏នៅតែពេញត្រប់ពេញអីហ្នឹងឯងតែឆ្លៀតមុននឹងបន្តិចហ្នឹងគឺឆ្លៀតដកស្មៅបាន2រោងនៃបន្លែរបស់យើងដែរហើយនៅសល់2 3រោងទៀតហ្នឹងនឹងបន្តដកនៅពេលក្រោយទៀតហើយវីដេអូរបស់យើងបានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូមួយនេះជូនពរសុខភាពល្អជួបគ្នាវីដេអូក្រោយសូមជម្រាបលា។